បាទជំរាបសួរពុកម៉ែបងប្អូនដែលនិយមគាំទ្រដល់ Channel មរគុំខ្មែរបុរាណជាទីស្រឡាញ់និងជាទីរាប់អានសម្រាប់ថ្ងៃនេះផងដែរ Channel មរគុំខ្មែរបុរាណបានលើកយកនៅបាលីស្នេហ៍ឲ្យគេចូលចិត្តមួយមេយកមកចែកជូនពុកម៉ែបងប្អូនសិក្សារៀនសូត្រអស់គ្នាមិនថាពុកម៉ែបងប្អូននៅក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីក៏អាចសិក្សារៀនសូត្របានដែរបាទចំសិនពុកម៉ែបងប្អូនពេញចិត្តនឹងគាំទ្រសូមកុំភ្លេចណាជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយក៏សូមជួយចុច Like ចុច Share ណាម្នាក់មួយដើម្បីចូលរួមនៅក្នុងការចែករំលែកអស់គ្នាដែរបាទមួយទៀតគឺប្រសិនបើពុកម៉ែបងប្អូនណាមានបញ្ហាឈឺស្កាត់ណាដោយសារមុនខ្មៅគឺអំពើអាប់ធ្មប់នឹងឯងណាបាទហើយពុកម៉ែបងប្អូនទៅមើលពេទ្យហើយមើលទៅមិនធូរមិនស្រាក់មិនស្រានណាពេលខ្លះយើងទៅមើលពេទ្យអត់មានជំងឺអីប៉ុន្តែក្នុងខ្លួនចេះតែធ្វើទុកអាហ្នឹងគឺអាចតាក់ទងគ្រូបានណាពុកម៉ែបងប្អូនបាទកុំទុកឲ្យដល់ជំងឺធ្ងន់ធ្ងរណាបាទយើងនៅស្រាស្រាយើងឆាប់មើលខ្លួនណាកុំឲ្យវាដល់ថ្នាក់ដេកលើកទេហើយបាទយើងខ្នះខ្នែងអានឹងវាសឹងចង់ហួសពេលហើយណាបាទអញ្ចឹងយើងងាកមកបាលីយើងវិញណាអញ្ចឹងបាលីស្នេហ៍ឲ្យគេចូលចិត្តនេះគឺជាបាលីស្នេហ៍មួយដ៏ល្អសម្រាប់ពុកម៉ែបងប្អូនគួរតែសិក្សារៀនសូត្រណាមិនថាពុកម៉ែបងប្អូនជាគ្រូឬមួយក៏មិនមែនជាគ្រូទេណាគឺប្រើទៅសមប្រកបហើយស្នានេះផងដែរគឺយើងយកទៅប្រើនឹងបានល្អបានផលល្អគឺធ្វើឲ្យគេមានចិត្តអាណិតស្រឡាញ់មេត្តាករុណាដល់យើងណាគឺគេថាមេត្រីភាពណាគឺមានភាពភាពល្អជាមួយយើងណាបាទมันមានទំនាស់មានអីហ្នឹងទៅមានភាពអាណិតអាសូរយើងច្រើនអញ្ចឹងបាលីនេះយើងអាចយកទៅប្រើប្រាស់ក្នុងករណីទំនាក់ទំនងការងាររកស៊ីឬមួយក៏ធ្វើការឬមួយក៏ទំនាក់ទំនងប្តីប្រពន្ធក៏បានដែរណាពុកម៉ែបងប្អូនគឺប្រើបានទាំងអស់អញ្ចឹងពុកម៉ែបងប្អូនយកទៅសិក្សាទៅមិនខុសម្ដងទេណាហើយពុកម៉ែបងប្អូនទៅដឹងថាស្នេហ៍វាមានច្រើនអ្នកខ្លះរកតែស្នេហ៍ស្រីនិងប្រុសណាស្នេហ៍ខ្លះគឺស្នេហ៍តទៅនឹងកម្មតណ្ហាអាហ្នឹងគឺផ្ដោតទៅលើរឿងតាលើក្រែនឹងឯងណាជាស្រ័យអញ្ចឹងវាអត់មានអីរីកចម្រើនទេវាមានតាណាអាប់យោអាប់រស័យនឹងឯងអញ្ចឹងណាប៉ុន្តែស្នេហ៍នេះគ្រូចែកនេះគឺជាស្នេហ៍មួយដែលធ្វើឲ្យយើងហ្នឹងខ្ពស់មុខខ្ពស់មាត់ធ្វើឲ្យយើងហ្នឹងមានលៀបមានជ័យណាមិនធ្វើឲ្យយើងហ្នឹងអាប់យោអាប់រិស័យទេអញ្ចឹងរៀនស្នេហ៍មើលផងស្នេហ៍ខ្លះតាក់បានតាម៉ាយទេស្នេហ៍ខ្លះតាក់បានតាប្រពន្ធគេប្តីគេអាហ្នឹងហើយជាស្នេហ៍អាប់យោអាប់រិស័យនឹងឯងវាមានតែភាពក្តៅក្រហាយមួម៉ងក្នុងចិត្តមានរឿងក្នុងគ្រួសារមិនចេះចប់មិនចេះហើយធ្វើឲ្យបែកបាក់គ្រួសារហើយខាតទាំងលុយខាតទាំងកាក់ទាំងអស់ណាអញ្ចឹងហើយបានគេហៅថាណាខាតគេថាអាប់យោអាប់រិស័យនឹងឯងណាបាទអញ្ចឹងវាមានរឿងវែងឆ្ងាយទៀតណាគ្រូក៏មិនចង់វែងឆ្ងាយទៅដែរសង្ឃឹមពុកម៉ែបងប្អូនបានយល់ហើយបើចង់យល់ទៀតទៅអាសាតាមដានទៅណានឹងចែកម្លែកខ្លះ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 រហូតទៅព្រោះនិយាយតែរឿងសុទ្ធវាវែងឆ្ងាយណាពេលខ្លះនិយាយមិនស្រួលប៉ះពាល់ដល់គេទៀតគេខឹងគេស្អប់គេខឹងគ្រូទៀតណាអញ្ចឹងទៅយើងមិនអាចថាទេជួនកាលអ្នកខ្លះគេទៅការខាងអញ្ចឹងអញ្ចឹងក៏រៀនអញ្ចឹងទៅយើងណាទៅការខាងល្អរៀន នឹងទៅណាម្យ៉ាងម្នាក់ទេអញ្ចឹងនៅណាស្រឡាញ់អីរៀននឹងទៅណាពុកម៉ែបងប្អូននេះក៏ការចែកម្លែកទេជាកម្រិតរបស់គ្រូទេណាហើយយ៉ាងណាយ៉ាងនេះរឿងខ្លួនឯងហើយស្នេហ៍នេះយើងតមចង់ឲ្យប្រកែតំណមផុតគឺប្រពន្ធគេនឹងឯងណាប្តីគេនឹងឯងណាសំខាន់ណាហ្នឹងសំខាន់គេគេពុទ្ធសច្ចការអីហ្នឹងអាហ្នឹងធម្មតាសច្ចការក៏នេះដែរគួរតមដែរណាសច្ចការអាហ្នឹងវាវែងឆ្ងាយទៀតណាតែយើងយកតាសច្ចការនឹងប្តីគេប្រពន្ធគេទៅបានហើយណាបាទអញ្ចឹងយើងត្រូវតាំងនមោឲ្យចប់សិនណារបៀបប្រើខ្ញុំប្រាប់បន្ទាប់ពីអានចប់ណានមោតស្សៈភវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភវតោរហតោសម្មាសម្ពុទ្ធស្សៈបាទអញ្ចឹងចាប់ផ្ដើមសូនណាអ្នកមេត្តាមោករណាពុទ្ធប្រណីធាមេត្រីយៈស្វហៈម្ដងទៀតអ្នកមេត្តាមោករណាពុទ្ធប្រណីធាមេត្រីយៈស្វហៈម្ដងទៀតអ្នកមេត្តាមោករណាពុទ្ធប្រណីធាមេត្រីយៈស្វហៈពុកម៉ែបងប្អូនឃើញសញ្ញាមួយនៅលើកន្លែងអក្សរតបាទពុទ្ធអាហ្នឹងពុទ្ធអានេះគឺសញ្ញាបូកណាពុកម៉ែបងប្អូនគឺតំណាងថាអានថាពុទ្ធអញ្ចឹងណាអញ្ចឹងកុំច្រឡំអក្សរស្អំឬមួយក៏បតក់អីណាអត់ទេណាគឺអានថាពុទ្ធណានេះគាត់ដាក់ចំណាំទេណាឬមួយក៏គេដាក់ឆ្នោតក៏ដែរទៅតែរកអានឹងអត់ឃើញអញ្ចឹងដាក់អញ្ចឹងទៅបាទអញ្ចឹងសម្រាប់គេថានេះយើងអាចណាប្រើលុបមុខធ្វើទឹកលុបមុខព្រលឹមឡើងក៏បានដែរណាបាទបើយើងខ្ជិលធ្វើកម្មួនក្រែមម្សៅហើយបើយើងឧស្សាហ៍ទេយើងប្រើជាកម្មួនក្រែមម្សៅទៅក៏បានដែរខ្ជិលធ្វើទឹកព្រលឹមឡើងរាល់ថ្ងៃណាយើងធ្វើកម្មួនក្រែមម្សៅទឹកអប់អីទៅណាបាទមុនប្រើយើងបួងសួងហើយយើងប្រើយើងញឹមទៅណាលាបដោយសេចក្តីជឿជាក់ណាអាគមសមយោណាពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនប្រើហើយពុកម៉ែបងប្អូនសង្កេតមើលទៅណាតើមួយរយៈមួយសប្តាហ៍នេះយើងប្រើទៅទំនាក់ទំនងរបស់យើងឬជុំវិញខ្លួនយើងប្រែប្រួលយ៉ាងណាប៉ុន្តែខ្ញុំផ្ដាំមួយថាបើមនុស្សយើងជាប់មុនខ្មៅរបស់គេយើងប្រើស្នេហ៍ក្តីឬក៏យើងហៅលៀបក្តីគឺមិនសូវបានផលទេណាអានឹងយើងស្គាល់ខ្លួនឯងផងតែបើមនុស្សអត់មានជាប់មុនខ្មៅគេទេប្រើទៅគឺនឹងតែប្រកែហើយណាបាទអានឹងយើងត្រូវយល់ចំណុចហ្នឹងចឹងក៏សូមអរគុណណាជម្រាបលាពុកម៉ែបងប្អូនយកប្រើសំប្រកបណាកុំបាទ